บาคุณฟิลิปปินบาจมวยนั่งบานโดนซีนโดนซีมาโกกับห้องบาฟิลิปปินมาโกเคียวบาบานโดนซีก็ชิมุตาสเตวัตสเตวัตไอฟิลิปปินก็ชิมุตาบาอองโตริโยบาในชนะลางในช่วงเชียงระบายบางพวกบาคุณบากระโหลกจัดสมมุ้ยเดี๋ยวจะเบอร์สั่นบาครูบาคลิกนี่คือกระลับยืดๆแบบนี้อาจจะเอาไปเห็นยังต่อเลยคอนมาเข้ามาเมื่อไงเก้ต่อไปกีฬาบาปังอ๋อมาตั้งตาละอ๋อบาตุกราอย่าใส่เปิ้ลบาเลยใส่เปิ้ลก็มองบ่มาអស្រ័យបើវាយនៅជំនឿជាតិបាទបងប្អូននៅជំនឿជាតិអស្ចារ្យកោបមករយៈចុងក្រោយដូចជាងបាក់តិចអូតោឲ្យតោឲ្យញ៉ាកដាររត់អត់ទេអូតោឆ្វេងនេះដល់នេះបាទមកគោក្រហមអាមកគោខៀវបាទហ្វីលីពីនគោខៀវបាទខាងហ្វេនហ្វីលីពីនស្ងាត់ហើយបាទលើតាមមាត់ហ្វេនដូនបាទទូក 3-0 តើឲ្យតើឲ្យតើត្រមមកដល់បាទដល់មើលហើយបាទឃីវនេះហើយបើទៅបាទដៃគូដៃកងបាទឃីវនេះវិញបាទឃីវនេះក៏ល្អដែរវាយបែបសកលអោនឲ្យម៉ាត់បាទធាក់មួយជើងអស់ហើយអស់ហើយអស់បាទខៅនេះចោតខ្យល់ហើយបានលើចុះរួចបတ်ខំលើចង់បတ်បាត់កៅទៀតអឺអឺ end of second round បាទប្រសាគាត់គាត់ឈរបាទដើម្បីបំមុខមកជាតិយ៉ាបាទលើបញ្ចុះថ្មសិនបាទអញ្ចឹងលំសំគាត់និយាយអត់ទៅលើទេបងប្អូនបាទប្រកាសនៅអាមៃក្រូហ្វូននៅគាត់ហើយទូរស័ព្ទនៅក្បែរខ្ញុំបាទនេះអ្នកឈ្នះទៅជួបឈឹងវៃបាទលោកដៃមែនតើអ្នកកីឡាករដូននេះនេះបាទមកគូខៀវបាទឈ្មោះថាស្ទេមត់បាទឆ្វេងស្ដាំឆ្វេងស្ដាំបាទឲ្យទឹកមិញអ្នកឲ្យទឹកគាត់ប្រាប់ថាឲ្យវៃគាត់ពោះនេះគាត់ឆ្វេងសោយក្រោមមកដៃទៀតគាត់ឆ្វេងមួយជើងទៀតនេះបាត់ស្ដាំទៀតបាទប៉ុណ្ណឹងល្មមមួយឈឹងវៃបាទកន្លងចិត្តមួយនេះបណ្ដៃមកបានប្រដាំថាមិនអីបងប្អូនយើងស្គាល់បាទ fan មកគាំទ្រតិចដល់សារបាទទំតវាយជុំទី1បាទមួយនេះជប់ជើងលវាយទៅក៏រៀងធូរស្បោយបាទស្បោយអ្នកទស្សនានៅក្នុងសាលផ្ទាល់តែម្ដងអូបាទបាទនៅតតបានខ្ពស់ណាស់